Pradal Serey, Cambodia, Thai, Kun Khmer, Do Tot To, Angkor Krahom, Siakhao Po Krahom, Chnot So, Wai Ba Ke Ma Pai Pai Chnam Kap Pum Mai Jet Sap Tungun 63 Kilo Gam La, Min Sok Gam La Ne Phum Talai Sangkat Tang Kao Khan Tang Kao Ri Phni Phnom Penh. What is the seven bakut to Chumun Muroy Mapambay Dong? Kansap Prampi Dong Chneh, Mapay Dong Chan Muy Dong Smer, Nung Tlopanu Daiku, Ausalab Nanu Sangwe Prakut, Hansap Prambun Dong. Prakut Chongkara Bakay Chup Chumun Nung Lang Chetra, Chneh Dong Pantu. Alani Kapungat Vai Pankumku, Robib Prehle Pot Seyma. ជាកូនសិស្សរបស់លោកញាវម៉ាក់មកពីក្លឹបតលៃដំរីមានរិទ្ធអរលោកលោកស្រីនាងកញ្ញាសូមណែនាំមកស្គាល់អ្នកផ្ដាល់ឡៃមកពីក្លឹបតលៃដំរីមានរិទ្ធរាជធានីភ្នំពេញ ផាល់សោបាន់រៀបមកគូគីវគីសខោគីវស្នូតសវ័យរបស់គេ26ឆ្នាំកំពុងមកជិត13ដល់63គីឡូក្រាមដូចគ្នា សុខណារបស់គេនៅស្រុកមឿងខេត្តរយអេតប្រះរាជាណាចក្រថៃបទពិសោធន៍នៅស្រុកមឿងកៅសិបពីរដងចិត្តសិបដងឈ្នះ20ដងចាញ់ពីរដងស្មើនិងធ្លាប់ប្រដូរដៃគូឲ្យសន្លប់10ដងប្រកួតចុងក្រោយរបស់គេជួបនឹងជំនឿជាតិថៃដូចគ្នាឈ្នះដល់ពិន្ទុថ្លៃបង្គំគ្រូរបៀបព្រះលក្ខណ៍ពតសីមាជាកូនសិស្សរបស់លោកចាថាណោមវឹកខាត់នៅក្នុងក្លឹបបាក់ទុំឆៃ ផាសផាន់នេះជាប៉ះនឹងផាននេះមិនហើយផាននេះមិនមិនធម្មតាទេគឺជាប់មកប្រគល់នៅកម្ពុជាច្រើនដងមានឈ្នះមានចាញ់ឥឡូវនេះផាសផាន់បានគំរូចោលហើយផាសផាន់ទៅទុំតាមើលមកសំរៀងវិញទេគឺវាសម្រាប់ ហើយជា2-3សប្តាហ៍ហើយក្រោយពីទទួលបានខ្សែក្រវ៉ាត់ថ្មីថ្មីនៅសង្វិនបាទថ្ងៃអាទិត្យអាទិត្យខ្សែក្រវ៉ាត់ទៅជាប់នៅម្លងបាទអញ្ចឹងអាចលុយក៏ចាយអស់ឡើយទេថ្ងៃនេះគេមកប្រកួតមិត្តភាពអន្តរជាតិជាមួយនឹងហ្វាន់នេះមិត្តបាទ ចក្រមត្រៀមប្រកបប្រកួតគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូចុងក្រោយទឹកទី1រ៉ាវន់ អាចារ្យថាប៉ានិមិត្តនេះគឺជាធ្លាប់មកមិត្តភាពមួយឡំសំណាងគេចាញ់ទទួលឡំសំណាងបាទហើយនៅសំរៀងសេះគេធ្លាប់ចាញ់គុំទីម៉ាដែរនិយាយទៅចាញ់ទីម៉ារបស់ទូដែរដែលសន្លប់ដូចជាមិនទាន់ទេបាទបាយហើយអូបារាស្វាគមន៍គ្នាមកជើងអូអត់ទេបាទបាយជាចំព្រេងកលាចំភ្នែកហាយបាទ បន្តបាទបុលលៀបធ្វើបានល្អហើយគូទី1អន្តរជាតិគឺព្រួតហើយទឹកទី2បាទគឺសំផាន់គឺធ្វើបានល្អទេ
ตาไตปูเด้อมีกระปุ๊บผู้ชิงกอดนี่เด้อบ่านี่มันประมาณ ការប្រកួតនេះដល់បញ្ហានេះអញ្ញាកណ្ដាលលោកមីរតនានោះមកជូនដល់គូបូតាខ្លាំងពេញកម្លាំងឡោសពាន់លោកឆ្វេងមួយលោកឆ្វេងទាត់ក្រោមមកសពាន់អត់បានទេណាសពាន់នេះបាយ៉ាត់តែដឹងចំណុចសើចជើងហើយថាគូបំផាច់ចិត្តទូលហើយអាយយ៉ូយទាត់ស្ដាំជូមុនសិទ្ធិពលិទ្ធហូបជើងក្រោម ประหยัดตะกูนี้สะพรอนเฮาเพิ่งกรามได้จับบ่ได้เด้อจํานวนนี้มันตอนเป็นฉบับเด้อสมญารูปเพียบได้ช่วยลูกปูนกพลีพ้องถ้าจะประดาบายวานามาได้รบลงเด้อจังจูรูปเพียบเอาลูกปูทัศนะกำซานในฤดูไทยในยุคที่ 20 ตรอมตรอมเลยเนี่ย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 ตรอมตรอมเ
ចាំពេញចំសំណំទេឡាអាចនឹងអាញាកដារួមដូចឆ្វេងសុផាន់បាទនេះមកចូលចាប់ឡើងជុំនេះមើលបាទជុំមែនជុំស្នាំបាទគឺប្រកែកជុំជុំគូបាទចាប់ទឹកទឹកទឹកមួយហើយទៅជិះការប្រកួតគូចំក្រោយផងដែរបទវិញរបស់ជាតិនេះរឿងផាសុផាន់ជាមួយនឹងហ្វានីមិតបាទនាំមកជូនដោយគូបូតាខ្លាំងពេញកម្លាំង អញ្ញាកដាកាត់ក្តីនៅគូចុងក្រោយនេះគូលោកមីរតនាបាទគូមុនមុនលៀបគេហូបជើងក្រោមបាទគូនេះសង្ស័យណាសង្ស័យទៅខាងក្រោមទៀតបាទសុផាន់នៅសម្រុកខាងក្រោមមែនទេទាត់ក្រោមមួយទៀតបាទនេះមិនយឺតតែទាត់ស្ដាំមួយបាទវាយស្ដាំអញ្ញាកដាប្រកួតបន្តទៀតលោកឆ្វេង បានមកទាត់ឆ្វេងមកចំណៅបាទចង្កោផាសុផាន់ទាត់ស្ដាំទាត់ក្រោមវាយស្ដាំអូជួចចិត្តណាបាទចាច់បានេមិតគេឡើងជង្គង់ឆ្វេងឡើងជង្គង់ឆ្វេងមកឡើងជង្គង់មួយទៀតជង្គង់សបិសុផាន់ជង្គង់ឆ្វេងជង្គង់សងគួរជង្គង់មកជាប់ហើយសុផាន់រើខ្លួនរួចទេជង្គង់របស់ផាសុផាន់ជង្គង់ផាសុផាន់សុផាន់រើជង្គង់ ទឹកគុំទឹកមេទឹកបានបានជឹកគុំវ៉ារេមិតជឹកគុំសងញ៉ាក់ដាល់របាយទេជឹកគុំទៅចាប់ជាប់ហើយជ្រេជាប់ហើយអបាយអបាយញ៉ាកាន់តែក្តៅក៏គប់ហើយទាត់ក្រោមមកសុផាន់កែស្រាំសុផាន់មកជើងទៅណៅចង្កោទាត់តាមកែងវ៉ារេមិតអូយចាប់អោបជាប់ទៀតហើយសុផាន់បាទ អញ្ញាកដាបំបីបន្តទៀតវាយឆ្វេងស្ដាំរបស់សុផាន់បាទកុំភ្លេចសាប់ដាក់ក្រោយជឿនឆៃដែនជាមួយនឹងសុខគីនៅសុងមានថ្ងៃអាទិត្យបាទជាមានពីគូនៅទៀតហើយឆ្វេង បានមកជុំសណ្ដំហើយសប្ដាក្រោយសំមានគូតាយើងមានពីគូដែរបាទអន្តរជាតិរត់ពលូជាមួយនឹងថៃហើយនឹងវងណយបាទសប្ដាក្រោយរត់ពលូជាមួយនឹងវងណយគេនៅប្រកួតអន្តរជាតិនៅសំមានស្ទឹងជ័យនេះក្នុងកម្មវិធីប្រដាល់គូបតាបាទញ៉ាក់ដាគូមកបាយហើយ
ទីទីពីរចិត្តមិនមកចាប់ហើយសុផាន់ទុកតែស្ដាមមួយបាទនេះមកទាត់ស្ដាំបន្ទាត់បានសម្រាប់ដល់ទេតែងស្ដាំរបស់សុផាន់នេះទុកបាទបោះចុះហោះចូលក្តាប់ដៃឆ្វេងទាត់ទាត់ទួយគ្នាបាទចាប់ទឹកហើយចាប់ទឹកទី 2 ទីបីបោះសុផាន់អ្នកតលៃបាទចាំមួយនៅបានីមិតអរគ្នានេះបានីមិតគាត់ស្រាមជួយជួយបោះសុផាន់អូដំណារេរេលោកលើគ្នាខ្លាំងលើគ្នាកំពុះប៉ុនគ្នាអាម៉ាត់ 70 ដល់ 70 ដៃបានមិត្តចូលដល់3 ដល់ 5 ដល់ 5 ខ្លាំងដូចជាខាមែនដល់ 3 ដល់ 5 មិត្តខ្លាំងខ្លាំងដូចជាខាដូចគ្នាគាត់ជើងស្នាមផានីមិត្តអ្នករយអេតអាយ៉ាក្រាមើលហិនដល់សែនសុំតជាស្រ័យមកផលសុផាន់ផានីមិត្តជួយស្ដាប់ផលសុផាន់បោះជង្គង់បាត់ពីសុតកៅសពីរងនៅកូនខៀវនៃសៃបីបានបោះជង្គង់ផលសុផាន់បានកូន បាទបាក់ទៀតហើយបាទរូបភាពនេះបងប្អូនអ្នកស្វាយរៀងចូលចិត្តមើលណាអ្នកស្វាយរៀងប្រហែលទូរស័ព្ទមកថាអ្នកស្វាយរៀងចូលចិត្តមើលបាទផលសុផាន់កំពុងវាយនេះគឺថាមនអ្នកទូសម្លឹងមើលទូរទស្សន៍អភិប្រាយទេបាទពិសេសលោកប៉ាងជឿនបាទនៅខេត្តស្វាយរៀងបងប្អូនស្វាយរៀងអើយបាទប៉ះផលសុផាន់មិនដែរហើយបាទអ្នករវិហាយស្រុកចន្ទ្រានេះ จากจะคงฟานิมัดกูจะคงฟานิมัดเนี่ยไม่รัตนาบวายสันแต่การสปีดออมมาโรยดับไปดองพอสักคนมาเลือกเรียบประมาณนี้มาเนี่ยมาคุยเจอกระป๋องตะกั่วไว้โอ้ก็ตอนจึงกระป๋องล้อมเนี่ยไอ้ยาสองสามมาเก็บบะบะเลยจะทำกับจึงกระป๋องมึงเลยเนี่ยตอนหลังตัวใส่แต่คุยเจอกระป๋องคุยจะกระป๋องเนี่ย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 เน
បាទជឿជឿក៏ប្រកាសកែងនៅតែស្រួយនៅបាទនេះមិនដំណាប់ដៃនៅតែដល់ត្រង់បាទដល់ជឿនេះជួយគាត់ចាំតើហើយទៅតើអត់អីជាបានសុំជឿនទេរឹងមែនបាទនេះមិននេះបាទមានឱកាសសុំសងសកើបើសិនជាលក្ខណៈបើសិនជាចាញ់ទៅបាទហើយអាយ៉ាក៏ដល់ទឹកនេះ
ខ្ញុំបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលបានចូលរួមក្នុងកម្មវិធីបដាល់របស់គូដូតាថានៅសប្តាហ៍នេះអ្នកណាបានកំពេញបើកស្ដាប់វិទ្យុប្រជាជនបាទវិទ្យុប្រជាជន The Lokanyakan, the Chop and Gopil, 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 the Lokanyak